សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ចូលក្នុង Skye Coach Channel ខ្ញុំឈ្មោះកិតឆាបធានបတ်ថ្ងៃនេះនិយាយអំពីយកលុយទៅវិនិយោគឬរៀនយកបណ្ឌិតបន្ថែមទៀតបងប្អូនមានលុយសល់រាល់ខែរៀនតាមអនឡាញត្រូវប្រើលុយអស់សរុបច្រើនជួនកាលពី 40,000 រហូតដល់ 60,000 ដុល្លារបើសិនជាយើងរៀនយកអនុបណ្ឌិតឬបណ្ឌិតតាមអនឡាញទោះជារៀនជាលក្ខណៈទៅផ្ទាល់នៅក្នុងសាកលវិទ្យាល័យនឹងក៏ដោយនេះគឺជាការគិតពីការរៀនបណ្ឌិតនិងអនុបណ្ឌិតនៅសហរដ្ឋអាមេរិកយើងត្រូវចេះប្រៀបធៀបប្រាក់ចំណូលដែលរកបានបន្ទាប់ពីរៀនចប់ថ្នាក់បណ្ឌិតហ្នឹងក្នុងមួយឆ្នាំរកចំណូលបានប្រមាណបើរៀនចប់បានការងារធ្វើល្អតើយើងទទួលបានប្រាក់ចំណូលជាប្រចាំឆ្នាំហ្នឹងខ្ពស់ជាងមុនឬក៏នៅដដែលឬក៏ជាកាក់មានលុយបន្តិចបន្តួចបន្ថែមទៀតបើសិនជាយើងរៀនចប់ថ្នាក់បណ្ឌិតហ្នឹងដូច្នេះយើងត្រូវចេះគណនាហើយធ្វើការវាស់វែងតើគួររៀនយកថ្នាក់បណ្ឌិតបន្ថែមទៀតឬក៏អត់បើការរៀនបណ្ឌិតបន្ថែមទៀតជាការទាញយកជំនាញមកធ្វើបង្កើតជាលក្ខណៈ business ហើយនឹងមានការចំណាយច្រើនទៅអនាគតចឹងការរៀនបណ្ឌិតនេះគឺវាមានផលចំណេញតែបើការចំណាយលើថ្នាក់បណ្ឌិតសម្រាប់មានតែឈ្មោះជាបណ្ឌិតតែប្រាក់ចំណូលនៅដដែលឋានៈនៅដដែលអត់មានការប្រាក់វិវត្តត្រូវពិចារណាឡើងវិញលើការវិនិយោគលុយដែលបងប្អូនមានហ្នឹងទៅយកឈ្មោះជាបណ្ឌិតជួនកាលមានឈ្មោះជាបណ្ឌិតពិបាករកការងារធ្វើណាស់ដូចនៅស្រុកគេចឹងនៅប្រទេសអាមេរិកយើងមានឈ្មោះជាបណ្ឌិតហើយយើងទៅរកការងារធ្វើវាច្រើនការងារសម្រាប់អ្នកដែលមានការបញ្ចប់ការសិក្សាខ្ពស់វាដល់ទៅអនុបណ្ឌិតឬក៏បណ្ឌិតហ្នឹងវាមិនសូវមានច្រើនដូច្នេះហើយគេរកតែបុគ្គលិកណាដែលមានការបញ្ចប់ការសិក្សាថ្នាក់បញ្ញាបត្រហើយដល់ពេលយើងមានដល់បណ្ឌិតនោះយើងទៅដាក់ពាក្យសុំធ្វើជាបុគ្គលិករបស់គេជួនកាលហ្នឹងគេថាគេអាចទទួលយើងបានទេដោយសារតែយើងហ្នឹងវា over qualify យើងហ្នឹងគឺមានសមត្ថភាពហ្នឹងលើសពីការចង់បានរបស់គេហើយគេសួរយើងដែរថាយើងនៅតែបន្តចង់បានការងារនឹងអត់ជួនកាលគេឲ្យការងារនឹងមកយើងមានបងប្អូនខ្លះពេលទៅដាក់ការងារធ្វើឲ្យក្រុមហ៊ុនមួយចំនួនដែលរើសបុគ្គលិកធម្មតាអត់ដាក់ថាខ្លួនមានបណ្ឌិតទេនៅក្នុងប្រវត្តិរូបនឹងទោះជាខ្លួនមានឯកទេសបណ្ឌិតផ្នែកនឹងក៏ដោយព្រោះខ្លាចថាគេអត់យកធ្វើការតែពេលបាក់គាត់បានចូលធ្វើការប្រាក់ខែគាត់គឺដូចបុគ្គលិកធម្មតាដូចដែលអ្នកដែលបានរៀនចប់បាក់ឌុបឬក៏មហាវិទ្យាល័យយើងត្រូវចេះប្រៀបធៀបប្រាក់ចំណូលដែលយើងចំណាយទៅលើការរៀនបណ្ឌិតពេលដែលរៀនចប់ថ្នាក់បណ្ឌិតនឹងយើងទទួលបានលុយមកវិញនឹងហើយប្រៀបធៀបជាមួយនឹងការវិនិយោគទៅលើបានភាគហ៊ុនរយៈពេលដូចគ្នានឹងចំណូលរយៈពេលដូចគ្នាដែរនឹងទទួលបានមួយណាមានភាពចំណាញ់ជាងបើការវិនិយោគលើទីផ្សារភិហ៊ុនផ្ដល់ប្រាក់ចំណូលទៅអនាគតបានប្រហាក់ប្រហែលនឹងការរៀនយកបណ្ឌិតគួរតែសម្រេចយកមួយណាក៏បានដែរតែបើសិនជាការវិនិយោគទៅលើបានភិហ៊ុនទទួលបានការចំណាញ់ច្រើនជាងអញ្ចឹងយើងត្រូវសម្រេចចិត្តថាតើយើងគួរចាប់ផ្ដើមរៀនយកបណ្ឌិតនៅពេលនេះឬក៏ចាំរហូតដល់យើងមានលុយគ្រប់គ្រាន់សិនមុននឹងយើងទៅរៀនយកបណ្ឌិតតែយើងបង់លុយដល់ខ្លួនឯងព្រោះជួនកាលយើងអត់មានលុយខ្លួនឯងទេយើងត្រូវខ្ចីលុយគេយកមករៀនថ្នាក់បណ្ឌិតហើយការខ្ចីលុយគេនេះទៀតគឺធ្វើឲ្យមានការបង់ការប្រាក់ហ្នឹងខ្ពស់បើខ្ចីលុយរត់ពីក្រសួងអប់រំនឹងការប្រាក់ថោកប៉ុន្តែក៏មិនថោកណាស់ណាដែរជួនកាលអាចមានពី 4% រហូតដល់ 6% ប៉ុន្តែដល់សម័យបច្ចុប្បន្ននេះគឺមានតែ 3% ប៉ុណ្ណោះហេតុអីបានជាយើងធ្វើការប្រៀបធៀបនេះព្រោះលុយដែលទៅបង់ថ្នាក់រៀនបណ្ឌិតហ្នឹងអត់បានត្រឡប់មកវិញទេតែលុយយកទៅវិនិយោគលើទីផ្សារភិហ៊ុនអាចទទួលបានមកវិញទៅថ្ងៃអនាគតបើសិនជាយើងចេះវិនិយោគទៅលើកន្លែងដែលមានហានិភ័យទៀតឧទាហរណ៍បងប្អូនវិនិយោគ500ដុល្លារលុយសល់ដែលបងប្អូនមានហ្នឹងជារៀងរាល់ខែទៅលើរដ្ឋ IRA គណនីចុះនិវត្តន៍បងប្អូនវិនិយោគក្នុងមួយឆ្នាំអាចមានរហូតដល់6000ដុល្លារហើយយើងបន្តវិនិយោគរហូតដល់30ឆ្នាំអញ្ចឹងលុយយើងអាចកើនបានរហូតដល់100000ដុល្លារនេះគឺយើងយក500ដុល្លារវិនិយោគជារៀងរាល់ខែនៅក្នុងគណនីរដ្ឋ IRA ប៉ុន្តែបងប្អូនគិតថា500ដុល្លារហ្នឹងបងប្អូនអាចទៅបង់ថ្លៃសាលារៀនថ្នាក់បណ្ឌិតបន្ថែមទៀតដើម្បីបងប្អូនចង់បានសញ្ញាបត្របណ្ឌិតនឹងបើប្រើ500ដុល្លារលើថ្នាក់យកបណ្ឌិតហើយទទួលបានប្រាក់ខែបន្ថែមរៀងរាល់ខែតែ300ដុល្លារបន្ទាប់ពីរៀនចប់ហ្នឹងអាចយកទៅបូកផ្សំជាមួយនឹង500ដុល្លារបាន800ដុល្លារយកទៅវិនិយោគបង្កើនទ្រព្យបន្ថែមទៀតប៉ុន្តែយើងអត់មានដឹងថាទៀងឬក៏អត់ទេថាតើយើងនឹងទទួលបានប្រាក់ចំណូលរបៀបនឹងឬក៏អត់តែបើរៀនយកបណ្ឌិតហើយអត់ទទួលបានលុយបន្ថែមទៀតការរៀននេះបានមានតែឈ្មោះនឹងកិត្តិយសជាបណ្ឌិតហើយជួនកាលអាចបានទទួលប្រាក់ខែច្រើនណាស់ណាទេបងប្អូនឃើញអ្នកខ្លះអាចមានរៀនដល់បណ្ឌិតផងគាត់អាចទទួលបានប្រាក់ខែច្រើនការសម្រេចចិត្តត្រូវពឹងផ្អែកទាំងស្រុងលើផ្នែកហិរញ្ញវត្ថុសម្រាប់អនាគតដូច្នេះមុននឹងបងប្អូនសម្រេចចិត្តថាត្រូវទៅរៀនយកថ្នាក់បណ្ឌិតទៀតអញ្ចឹងយើងត្រូវគិតថាតើយើងមានលុយអត់ហើយលុយហ្នឹងគឺមានគ្រប់គ្រាន់សម្រាប់ការចំណាយអត់ហើយបើសិនជាយើងខ្ចីលុយគេយកមកធ្វើការរៀនបន្តហ្នឹងតើយើងត្រូវចំណាយពេលប្រមាណឆ្នាំដើម្បីសងគេវិញក្នុងរយៈពេលនៃការសងគេចំនួនឆ្នាំដែលសងគេហ្នឹងតើបងប្អូនត្រូវពន្យាពេលនៅក្នុងការបង្កើនទ្រព្យយើងហ្នឹងមានចំនួនទឹកប្រាក់ប្រមាណនៅខ្ញុំសូមនិយាយអំពីគុណសម្បត្តិដែលយើងបានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតទី1ដោយសារតែយើងពេលយើងនិយាយអីទៅគឺគេមានការទុកចិត្តលើយើង credibility ហ្នឹងទី2យើងមានកេរ្តិ៍ឈ្មោះយើងមានកិត្តិយសទី3យើងមានឱកាសចាប់យកការងារជាអ្នកគ្រប់គ្រងឧទាហរណ៍ថាគេត្រូវការជ្រើសរើសបុគ្គលិកផ្នែកគ្រប់គ្រងផ្នែក administration leadership ហ្នឹងគឺយើង
អាចជាបេក្ខជនក្នុងការជ្រើសរើសបានបើសិនជាយើងដាក់ពាក្យសុំនឹងនឹងទៅតាមឯកទេសដែលគេចង់បានដែរទី4មានទ្រព្យជាចំណេះព្រោះយើងរៀនចប់ថ្នាក់បណ្ឌិតយើងចំណេះហ្នឹងគឺនៅក្នុងខ្លួនយើងចេញគ្មានណាយកចេញពីយើងបានទេទី5គឺយើងមានមោទនភាពថាយើងរៀនចប់ជាបណ្ឌិតនេះជាសមិទ្ធផលផ្ទាល់ខ្លួនដែលភាគច្រើនមនុស្សធម្មតាអាចធ្វើបានទេតើតែអ្នកហ្នឹងខំប្រឹងស្វាស្វាយនិងមានថវិកានៅក្នុងការរៀនបន្តយកថ្នាក់បណ្ឌិតហ្នឹងទី6ជួនកាលយើងអាចទទួលបានប្រាក់ខែខ្ពស់ជាងមានតែអនុបណ្ឌិតឬបញ្ញាបត្រព្រោះភាគច្រើនបើសិនជាគេត្រូវការមនុស្សយកមកគ្រប់គ្រងហើយយើងមានដល់ថ្នាក់បណ្ឌិតអញ្ចឹងលុយយើងនឹងអាចកើនមុខងាររបស់យើងហ្នឹងគឺអ្នកគ្រប់គ្រងឋានៈខ្ពស់លុយរបស់យើងគឺខុសពីអ្នកធម្មតាបុគ្គលិកធម្មតាគុណវិបត្តិរៀនយកបណ្ឌិតទី1យើងពន្យាការបង្កើនទ្រព្យយ៉ាងតិច3ទៅ4ឆ្នាំឬច្រើនជាងនេះទៅទៀតទី2ការរៀនបណ្ឌិតត្រូវប្រើពេលវេលាការព្យាយាមការតស៊ូអត់ធ្មត់ជាការធ្វើតេស្តលើខ្លួនឯងហ្នឹងតើយើងអាចទ្រាំទ្រនឹង stress បានអត់តើយើងអាចទ្រាំទ្រនឹងភាពលំបាកដែលយើងបង្កើតឡើងនៅក្នុងការរៀនបន្តយកបណ្ឌិតនឹងអត់ជាពិសេសអាចប៉ះពាល់ទៅដល់គ្រួសារមិនថាទាំងផ្នែកហិរញ្ញវត្ថុឬផ្នែកស្មារតីនិងកម្លាំងទឹកចិត្តនោះទេដូច្នេះយើងត្រូវដឹងថាពេលដែលយើងរៀនបន្តហ្នឹងគឺបងប្អូនជុំវិញយើងគ្រួសារយើងហ្នឹងគឺគាត់លះបង់ដូចគ្នាទី3ត្រូវចំណាយលុយច្រើននៅក្នុងការរៀនយកថ្នាក់បណ្ឌិតនឹងហើយបើបងប្អូនចង់រៀនអនុបណ្ឌិតក៏ត្រូវចំណាយលុយដូចគ្នាដែរទី4គុណវិបត្តិគឺมันមានអត្ថប្រយោជន៍បើរៀនយកទៅมันរៀនចំទៅដៅរៀនយកជំនាញសម្រាប់យកមកប្រើការទេអញ្ចឹងរៀនបានយកតែឈ្មោះប៉ុណ្ណោះហេតុនេះហើយប្រាក់ខែគឺអត់មានឡើងទេគឺនៅដដែលអត់មានការបង្កើនទ្រព្យទី5គុណវិបត្តិគឺឧទាហរណ៍ថាបើសិនជាយើងមានការបាត់បង់ជីវិតនៅអាយុក្មេងអញ្ចឹងការរៀនបណ្ឌិតដូចជាអត់មានប្រយោជន៍អីទាំងអស់ដូច្នេះយើងត្រូវចេះពិចារណាមុននឹងយើងរៀនយកបណ្ឌិតខ្ញុំសូមធ្វើការប្រៀបធៀបការយកលុយ40,000ដុល្លារទៅរៀនយកបណ្ឌិតហើយនឹង40,000ដុល្លារទៀតទៅវិនិយោគលុយបន្ថែមទៀតមួយណាមានភាពចំណេញជាង40,000ដុល្លារបងប្អូនយកទៅបង់ថ្លៃសាលាទាំងអស់នឹងលុយយើងមានផ្ទាល់ប៉ុន្តែបើសិនជាបងប្អូនអត់មានលុយនឹងទេបងប្អូនត្រូវខ្ចីគេហើយបើសិនយើងវិនិយោគលុយ40,000ដុល្លារហ្នឹងទៅលើបានពីហ៊ុនក្នុងរយៈពេល3ឆ្នាំបងប្អូនអាចមានលុយសរុបគឺ40,000-70,000ដុល្លារលុយចំណេញដែលយើងទទួលបានក្នុងរយៈពេល3ឆ្នាំហ្នឹងគឺ70,000ដុល្លារប៉ុន្តែបងប្អូនគិតថានឹងយកទៅរៀនថ្នាក់បណ្ឌិត40,000ដុល្លាររៀនឲ្យចប់ក្នុងរយៈពេល3ឆ្នាំក្រោយពេលបញ្ចប់រយៈពេល3ឆ្នាំហ្នឹងបងប្អូននឹងទទួលបានលុយបន្ថែមទៀតទៅលើលុយប្រាក់ខែគោលរបស់បងប្អូនហ្នឹងគឺ100ដុល្លារធម្មតាដែលអត់ទាន់មានបណ្ឌិតហ្នឹងគឺមានតែ1000ដុល្លារទេឥឡូវវាឡើងបានរហូតដល់1100ដុល្លារអញ្ចឹងបងប្អូនមានប្រាក់ចំណូល1100ដុល្លារថែមទៀតជារៀងរាល់ខែឥឡូវមើលការយកលុយទៅវិនិយោគហ្នឹងបងប្អូននៅចំណាយ7000ដុល្លារបងប្អូននៅតែមានប្រាក់ខែ1000ដុល្លារដដែលអញ្ចឹងយើងអាចយកបន្តវិនិយោគបន្ថែមទៀតដូចគ្នាក្នុងរយៈពេល10ឆ្នាំលុយសរុបដែលបងប្អូនវិនិយោគហ្នឹងទាំងលុយដើមនិងលុយចំណាយគឺមានចំនួន71,000ដុល្លារបងប្អូនទទួលបាននៅលុយចំណាយគឺ31,000ដុល្លារនេះវិនិយោគតែ40,000ដុល្លារចាប់ផ្ដើមដំបូងអត់មានដាក់លុយបន្ថែមទៀតនៅក្នុងគណនីវិនិយោគហ្នឹងទេប៉ុន្តែបើមិនសិនជាបងប្អូនយកលុយហ្នឹងទៅវិនិយោគលើការរៀនយកបណ្ឌិតរយៈពេល10ឆ្នាំក្រោយលុយរបស់បងប្អូនអាចទទួលបានប្រាក់ខែបន្ថែមទៀត300ដុល្លារប៉ុន្តែបងប្អូននៅតែជាពាក់គេថាបងប្អូនបង់អស់ក្នុងរយៈពេល10ឆ្នាំហ្នឹង40,000ដុល្លារអញ្ចឹងបងប្អូនចាប់ផ្ដើមបង្កើនទ្រព្យខ្លួនឯងហ្នឹងគឺរយៈពេល10ឆ្នាំក្រោយអ្នកដែលគាត់យកលុយនឹងទៅវិនិយោគលើបានពីហ៊ុនគាត់បានបង្កើតទ្រព្យតាំងពីឆ្នាំដំបូងមកម្ល៉េះរហូតដល់10ឆ្នាំគាត់មានទ្រព្យខ្លះហើយតែអ្នកដែលយកលុយទៅរៀនយកបណ្ឌិតគាត់ចាប់ផ្ដើមបង្កើតទ្រព្យរបស់គាត់ហ្នឹងបន្ទាប់ពីរៀនយកបណ្ឌិតចប់ហ្នឹងគឺរយៈពេល10ឆ្នាំក្រោយពីព្រោះគាត់ត្រូវបង់លុយសងទៅគេបើមិនជាគាត់ខ្ចីលុយ40,000ដុល្លារហ្នឹងយកមករៀនបណ្ឌិតគាត់សងគេអស់10ឆ្នាំក្រោយអញ្ចឹងលុយគាត់តែមានហ្នឹងគឺស្មើនឹងការចាប់ផ្ដើមឡើងវិញគឺមាន0គឺមានគឺអត់មានទេគឺគាត់ចាប់ផ្ដើមពីចំណុច0ឡើងវិញ10ឆ្នាំក្រោយព្រោះគាត់កំពុងតែព្យាយាមសងលុយគេអស់ព្រោះភាគច្រើនអត់មានណាមានលុយ40,000ដុល្លារនៅក្នុងដៃដើម្បីយកទៅរៀនទេតោះតែគាត់មានការត្រៀមលុយហ្នឹងសន្សំទុកហើយជាស្រេចសម្រាប់ខ្លួនឯងនៅក្នុងគណនីវិនិយោគ529សម្រាប់យកជាការមករៀនថ្នាក់បណ្ឌិតហ្នឹងនេះគឺជាតណ្ណ័យបង្ហាញអំពីចំនួនអត្រាអ្នករៀនចប់បាក់ឌុបបញ្ញាបត្រនិងមានបញ្ញាបត្ររងចិត្តពកដា 47.4% នៃជនបរទេសដែលមកដល់សហរដ្ឋអាមេរិកមួយទសវត្សរ៍មុនហ្នឹងមានបញ្ញាបត្ររងតួលេខគឺលើសពីអ្នកដែលមានកើតនៅសហរដ្ឋអាមេរិកតណ្ណ័យនេះបានបង្ហាញឲ្យឃើញថាអ្នកដែលមកដល់សហរដ្ឋអាមេរិកហ្នឹងដែលពុំមានសញ្ជាតិអាមេរិកទេប៉ុន្តែគាត់មកដល់តាំងពីមួយទសវត្សរ៍មុនហ្នឹងគឺគាត់ទទួលបាននៅបញ្ញារងហ្នឹងមានលើសពីអ្នកដែលគាត់កើតនៅសហរដ្ឋអាមេរិកសញ្ជាតិអាមេរិកហ្នឹងភាគច្រើនគឺជនបរទេសទាំងនោះចូលអាមេរិកពីឆ្នាំ2010ទៅ2019មានបញ្ញាបត្រឬបញ្ចប់ការសិក្សាខ្ពស់ជាងបញ្ញាបត្រនឹងទៀតដូចជាអនុបណ្ឌិតឬបណ្ឌិតក្នុងឆ្នាំ2019 39.4% នៃអ្នកបានចូលសញ្ជាតិអាមេរិកនិង40.2%នៃកូនចំនួនក្រោយអ្នកដែលបានបន្តប្រវេសន៍មកនៅអាមេរិកនឹងមានបញ្ញាបត្របើប្រៀបធៀបជាមួយនឹងអ្នកដែលមានកើតនៅអាមេរិកសញ្ជាតិអាមេរិកគឺមានតែ 35.9% ទេអញ្ចឹងបានន័យថាបងប្អូនដែលធ្វើចំណាក់ស្រុកចេញពីប្រទេសខ្លួនឯងមកនៅអាមេរិកហ្នឹងគឺគាត់ផ្ដោតការយកចិត្តទុកដាក់ទៅលើការសិក្សាជាងព្រោះគាត់គិតថាបើសិនជាយើងមានការសិក្សាខ្ពស់
គឺគាត់អាចទទួលបានការងារល្អហើយងាយស្រួលនៅក្នុងការរកការងារធ្វើមានន័យថាអ្នកចំណូលស្រុកមកអាមេរិកហ្នឹងគាត់ឲ្យតម្លៃទៅលើការសិក្សាជាងដូច្នេះមុននឹងសម្រេចចិត្តថាត្រូវទៅរៀនយកបណ្ឌិតថែមទៀតឬក៏យកលុយនឹងទៅវិនិយោគយើងត្រូវចេះប្រៀបធៀបមុនសិនពីព្រោះការសម្រេចចិត្តភ្លាមភ្លាមជួនកាលធ្វើឲ្យយើងខាតបង់លុយច្រើនហើយបើសិនជាយើងវិនិយោគទៅ10ឆ្នាំក៏យើងមានលុយច្រើនយើងអាចយកលុយនឹងយកទៅធ្វើការសិក្សាបន្តទៀតថ្នាក់អនុបណ្ឌិតខ្លះថ្នាក់បណ្ឌិតខ្លះគឺរៀនអស់លុយច្រើនប៉ុន្តែក៏មានសាកលវិទ្យាល័យមួយចំនួនរៀនបង់យកបណ្ឌិតនិងអនុបណ្ឌិតនឹងមានតម្លៃទាបទេអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូនេះតចប់សូមបងប្អូនចុច Subscribe និងចុច Like ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នា